តមករៀនធ្វើការជួបទាំងអស់គ្នាដំបងយើងយកពណ៌ក្រហមនឹងយកចំនួន6ដើមអញ្ចឹងអ្នកគ្នាប្រហែលខ្ញុំធ្វើ6ផ្កាអញ្ចឹងប្រហែលធោយើងរៀងតូចដែរអញ្ចឹងធ្វើតែ6ផ្កាអីល្មមស្អាតនេះដំបងយើងកាច់វាទូចអញ្ចឹងអ្នកនរគ្នាធ្វើជាសតបផ្កាអញ្ចឹងដល់អស់7សន្លឹករួចហើយយកកតុយវាហ្នឹងមូលចូលគ្នាបែបអញ្ចឹងណាអ្នកគ្នាទៅយកបានផ្កាមួយស្អាតហើយទាំងអស់ធ្វើ6ផ្កាឥឡូវនេះយកបាន6ផ្កាហើយខ្ញុំយកពណ៌លឿងហ្នឹងយកមកធ្វើជាបដូលផ្កាអញ្ចឹងហើយខ្ញុំមូលបែបអញ្ចឹងនិយាយទៅមូលពាក់កដាលលូកម្មញ្ញហ្នឹងអ្នកគ្នាហើយសល់កតុយហ្នឹងគឺមូលចូលគ្នាឲ្យវាជាប់តែមកខ្ញុំសូកចូលកដាលផ្កាហើយយកកាវហ្នឹងបិទវាតិចជុំវិញអញ្ចឹងកុំឲ្យវាលបូតនេះបិទបែបអញ្ចឹងទៅយើងបានបដូរផ្កាមួយយ៉ាងស្រស់ស្អាតនេះទៅពណ៌ក្រហមនិងពណ៌លឿងគឺថាស៊ីគ្នាមែនទែនបន្ទាប់មកហើយខ្ញុំយកស្គុតហ្នឹងស្គុតពណ៌ត្រួយចេកហ្នឹងយកមករុំវាពីលើដើម្បីធ្វើតោងទៅអ្នកគ្នាពេលអ្នកគ្នារុំអ្នកគ្នាត្រូវរុំវាឲ្យលក្ខណៈថាទាញវាតឹងបន្តិចបានវាចេញមកឃើញតោងបែបតូចហើយស្អាតអញ្ចឹងណាអ្នកគ្នាមូលវាអញ្ចឹងមកហើយសក់កតុយហ្នឹងគឺប្រដាច់វាចេញទៅឃើញស្អាតខ្លាំងហ្មងបន្ទាប់មកខ្ញុំមូលបាន6ផ្ការួចហើយបន្ទាប់មកខ្ញុំធ្វើស្លឹកម្ដងអញ្ចឹងខ្ញុំយកលូកាមញ៉ៃពណ៌បៃតងហ្នឹងយកមកធ្វើស្លឹកហើយខ្ញុំវាស់មកចង្អុលដៃខ្ញុំហើយខ្ញុំមូលវាពីខាងលើហ្នឹងមូលវាពីជុំឬហើយយកវាមកសុកចូលកដាលបែបហ្នឹងហើយមូលវាម្ដងទៀតហើយយើងលក្ខណៈថាធ្វើដូចទ្រង់ទ្រីស្លឹកផ្កាអញ្ចឹងណាគ្នាតែមកស្លឹកផ្កាខ្ញុំធ្វើ8ស្លឹកហើយខ្ញុំយកកូនធោហ្នឹងមកចោះកដាលវាហើយត្រៀបផ្កាដែលយើងធ្វើរួចហ្នឹងត្រៀបមើលទៅឲ្យឃើញស្អាតណាគ្នាមានវែងមានខ្លីអីចឹងនេះត្រៀបដូចខ្ញុំអញ្ចឹងមកហើយមើលទៅតោងវារៀងវែងបន្តិចណាគ្នាទៅខ្ញុំកាត់វារៀងខ្លីបន្តិចព្រោះធោយើងរៀងតូចដែរអញ្ចឹងយើងកាត់វារៀងខ្លីបន្តិចមកយើងយកស្គុតពណ៌ត្រួយចេកដែរហ្នឹងយកមករុំគល់តោងវាទៅរុំបែបអញ្ចឹងតែពីរុំហើយខ្ញុំចាប់ផ្ដើមរៀបផ្កាមើលទៅឲ្យវាឃើញស្អាតបន្តិចហើយចាប់ផ្ដើមធ្វើស្លឹកបិទស្លឹកអ្នកគ្នាស្លឹកបិទរៀងខិតឡើងលើបន្តិចស្តុបស្លឹកទី1ហ្នឹងបិទរៀងឡើងលើបន្តិចទៅខ្ញុំបិទចំនួន4ស្លឹកដាក់កាវវាតិចហើយបិទបែបអញ្ចឹងតបិបិទឲ្យស្តុបទី2ហ្នឹងខ្ញុំបិទរៀងចុះក្រោមបន្តិចណាគ្នានេះបិទខាងក្រោមរៀងចុះក្រោមបន្តិចបិទចំនួន4ស្លឹកដូចគ្នា4ស្លឹកដែលខាងលើដែរអញ្ចឹងម្ដងមួយបែបអញ្ចឹងមកអ្នកគ្នាឃើញចេញមកគឺឃើញត្រង់ការស្អាតខ្លាំងហ្មងយើងរៀបចំវាតិចតួចទៅឲ្យមើលទៅវាឃើញកាន់តែស្អាតតែខ្ញុំដាក់កាវចូលក្នុងនឹងតិចមកហើយដាក់នឹងសូកពីលើណាតមកខ្ញុំយកនេះដូចយើងធ្វើរឿងស្មៅអញ្ចឹងណាយើងដាក់កាវតិចមកបិទវាកុំឲ្យវាជ្រុះចេញពីក្នុងថូអញ្ចឹងណាគ្នាទៅបិទតែមកជុំអីមកល្មមហើយនឹងដូចស្មៅហើយកាត់ចេញរួចជាការស្រេចអ្នកគ្នាឲ្យស្អាតខ្លាំងហ្មងហើយយើងអាចដាក់លក់ឲ្យបានអ្នកគ្នាឃើញទេម៉ូតូហ្នឹងខ្ញុំលក់នៅចិនខ្ញុំលក់តែ9យន់ទេស្អាតខ្លាំង